សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹង skew គឺជាការធ្វើឲ្យ object វាចយើងអាចឲ្យវាទៅឆ្វេងទៅស្ដាំឬក៏ឡើងលើចុះក្រោមក៏បានអញ្ចឹងសូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី CorelDraw ខ្ញុំចូលទៅបង្កើត object មួយខ្ញុំ click ទៅលើ rectangle click ទាញវារបៀបនេះមកហើយបន្តមកទៀតខ្ញុំដាក់ពណ៌ក្រហមចូលអូខេដើម្បីធ្វើការ skew គឺយើង click ទៅលើ object ដែលយើងចង់ធ្វើការ skew ហ្នឹងគឺ2ដងចុចម្ដងហើយចុចម្ដងទៀតអញ្ចឹងយើងនឹងឃើញសញ្ញាព្រួញក្បាលពីរបៀបនេះចឹងហ្នឹងគេប្រើដើម្បីធ្វើការ skew គឺដើម្បីឲ្យ object ដែលជារាងជាចតុកោណកែងហ្នឹងគឺវា straight អញ្ចឹងយើងយកដាក់នៅពីលើវាមកហើយយើងទាញវាទៅស្ដាំទៅឆ្វេងដើម្បីឲ្យ object នឹងវាហើយប្រឡែងវាមកអូខេឥឡូវខ្ញុំ back វាមកវិញខ្ញុំចង់ធ្វើការ skew វាឡើងលើចុះក្រោមយក cursor click ទាញរបៀបនេះអូខេឡើងលើហើយចង់ទាញវាចុះក្រោម click ទាញចុះក្រោមមកអូខេឥឡូវខ្ញុំ back វាវិញណាមួយទៀតគឺយើងអាចប្រើប្រាស់ទៅលើ constraint មានន័យថាយើងអាច apply constraint ទៅ skew ដើម្បីឲ្យ object នឹង trade អញ្ចឹងកាលពីមេរៀនមុនយើងបានរៀនទាក់ទងជាមួយនឹងការបង្វិល object ពេលណាយើង apply constraint គឺវានឹងកើតឡើងនៅពេលដែល object នោះវិល15 degree អញ្ចឹងវាដូចគ្នាដែរអញ្ចឹងដើម្បីធ្វើការ apply constraint គឺយើង click select លើវាចេញសញ្ញា skew របៀបនេះហើយគឺយើងចុចទៅលើ control ហើយបន្តមកទៀតគឺយើងយក cursor របស់យើង click ទាញឡើងលើចុះក្រោមអញ្ចឹងធ្វើម៉េចឲ្យវាកើតឡើង15 degree នៅពេលណាយើងទាញវាអត់ទាន់គ្រប់15 degree វាអត់ទាន់កើតទេពេលណាយើងទាញវាឃើញ15 degree ហើយបើយើងចង់ទាញវាឡើងលើទៀតគឺ30 degree អូខេហើយយើងប្រឡែងវាមកអាហ្នឹងគឺជាការ apply constraint ទៅ skew មានន័យថាយើង apply constraint ហ្នឹងក្នុងករណីដែលយើងចង់ឲ្យ object នឹងវាវាម្ដង15 degree ម្ដង15 degree អូខេខ្ញុំ back មកវិញឥឡូវខ្ញុំបង្កើត object មួយទៀតជារង្វង់អូខេហើយខ្ញុំទាញនេះឡើងទៅលើខ្ញុំដាក់នេះចូលហើយខ្ញុំ apply ពណ៌ចូលអញ្ចឹងគឺការអនុវត្តគឺដូចគ្នាទេអត់ពិបាកទេព្រោះយើងចង់ឲ្យ object នឹងtrade ឬក៏យើងហៅថាវាចឬក៏ skew ហ្នឹងគឺយើង click វា2ដងហើយយើងឃើញមានសញ្ញាព្រួញក្បាលពីរបៀបនេះហើយយើង click ទាញឡើងលើចុះក្រោមដើម្បីឲ្យវាវាចឡើងលើចុះក្រោមអូខេហើយនេះគឺអញ្ចឹងដែរអាចឲ្យវាវាចទៅឆ្វេងទៅស្ដាំបានហើយយើងប្រឡែងវាហើយមួយទៀតគឺយើងអាច apply constraint គឺយើងចុចទៅលើ control ហើយ click ទាញទៅលើសញ្ញាព្រួយដែលយើងចង់ឲ្យ object នោះវាចអញ្ចឹងវាវាចម្ដងគឺ15 degree រហូតអូខេហើយមួយទៀតនោះគឺយើងអាចធ្វើការskew ឬក៏ trade វានឹងចេញពីចំណុចកណ្ដាលអូខេឥឡូវខ្ញុំដាក់នេះវិញដើម្បីឲ្យវា trade ឬក៏យើង skew វាចេញពីចំណុចកណ្ដាលគឺយើង click ទៅលើ alt យើង click ឲ្យចេញសញ្ញា skew សិនមកហើយ click alt ហើយទាញវាឃើញទេគឺវា skew ចេញពីចំណុចកណ្ដាលអូខេនេះអញ្ចឹងដែរដូចគ្នាអញ្ចឹងសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹង skew មានន័យថាការធ្វើឲ្យ object វា trade សូមអរគុណសូមជម្រាបលា